បានសូមគោរពនឹងជម្រាបសួរទៅដល់អស់លោកអ្នកជាអ្នកអាណាព្យាបាលសិស្សានុសិស្សទាំងអស់គ្នាហើយក៏សូមជម្រាបសួរទៅដល់កូនទាំងអស់គ្នាដែលកូនមានបំណងចង់ចេះភាសាអង់គ្លេសពីកម្រិតមូលដ្ឋានគ្រឹះតទៅកូនណាអញ្ចឹងវីដេអូរបស់ខ្ញុំនៅថ្ងៃនេះគឺនឹងបង្រៀនកូនពីរបៀបនៃការបញ្ចេញសំឡេងជញ្ជាក់បន្តទៀតហើយកូនណាថ្ងៃនេះគឺយើងនឹងបញ្ចប់មេរៀននេះតែម្ដងអញ្ចឹងកូនមើលទាំងអស់គ្នាកូនណាមុនពេលដែលយើងបន្តមេរៀនថ្មីគឺ teacher សូមរំលឹកមេរៀនសិនកូនណាអញ្ចឹងកូនរំលឹកទាំងអស់គ្នាបាទអញ្ចឹងpeak but tea the dog cheese joke calm go funny want the think the this see the zoo she the vision the vision meet the no បាទអញ្ចឹងកាលពីវីដេអូមុនគឺកូនបានរៀនដល់ចំណុចនេះកណាគឺអក្សរ n ប៉ុន្តែនៅក្នុង how to pronounce the consonant គឺយើងអានថា n no អញ្ចឹងយើងបន្ត6អក្សរទៀតចឹងនេះគឺជានិមិត្តសញ្ញា phonetic symbol និមិត្តសញ្ញានៃការបញ្ចេញសំឡេងគឺយើងអានថាងអញ្ចឹងងហ្នឹងនៅក្នុងនិមិត្តសញ្ញារបស់វាគឺស្មើនឹងអក្សរ alphabet នោះ n ហើយនឹង g អញ្ចឹង n ហើយនឹង g ស្មើសំឡេងងអញ្ចឹងងដូចជាពាក្យថា king ង king នេះប្រែថាស្ដេចណាង king អក្សរនេះគឺកូនស្គាល់ហើយវាជាអក្សរ h ប៉ុន្តែយើងអត់អានថា h ទេនៅក្នុងអត់អានថា h ទេគឺនៅក្នុង how to pronounce the consonant កូនអានថា h ឬអានថាបាទ Harry ចឹងពាក្យ Harry នេះគឺប្រញាប់បាទឬក៏រស់រាន់ណា Harry ហើយអក្សរនេះកូនស្គាល់ហើយវាជាអក្សរ L ប៉ុន្តែនៅពេលនេះគឺយើងអាននៅក្នុង how to pronounce the consonant គឺយើងអានថា love ចឹង love នេះប្រែមកថាស្រឡាញ់គេណាហើយអក្សរនេះកូនស្គាល់ដែរវាជាអក្សរ R តែនៅក្នុង how to pronounce the consonant អក្សរ R ហ្នឹងគឺយើងអានថា ready បាទ ready ប្រែថារួចរាល់ឬក៏រៀបចំស្រេចហើយអក្សរនេះកូនពិតជាស្គាល់គឺអក្សរ W បាទ W គឺយើងអត់អាន W ទេនៅក្នុង how to pronounce the consonant កូនអានថា w មិនអាន v ទេណាគឺយើងអានថា w water water នេះប្រែថាទឹកណាជានាមតែបើជាកិរិយាសព្ទប្រែស្រោចទឹកវិញចឹង J អក្សរនេះកូនស្គាល់ហើយវាជាអក្សរ J តែនៅក្នុង how to pronounce the consonants គឺយើងអានថា ចឹង yes ចឹងអក្សរ J ពេលនេះវាស្មើនឹងអក្សរ Y ណាវាស្មើនឹងអក្សរ Yo ចឹងអានថា yes បើឡើយមេរៀនរបស់យើងក៏បានដល់ទីបញ្ចប់ហើយកណាប៉ុន្តែមុននឹងបញ្ចប់គឺ teacher ចង់អានឲ្យកូនបញ្ចប់ទៀតហើយអានតាំងពីលើរហូតដល់ក្រោមតែម្ដងណាមុនពេលយើងបញ្ចប់មេរៀនអញ្ចឹងកូនមើលទាំងអស់គ្នារៀនអានទាំងអស់គ្នាកណា how to pronounce the consonants បាទ
pig but tea the dog cheese joke come go funny van the think the think the this see the zoo she the vision she the vision meet no king hurry love ready water yes បាទអញ្ចឹងមេរៀនរបស់យើងក៏បានដល់ទីបញ្ចប់ហើយក៏ណាអញ្ចឹងមុនពេលបញ្ចប់ក៏សូមអរគុណទៅដល់អស់លោកអ្នកជាអ្នកអាណាព្យាបាលសិស្សានុសិស្សទាំងអស់គ្នាហើយក៏សូមអរគុណចំពោះកូនៗទាំងអស់គ្នាដែលកូនបានតាមដានមើលមេរៀននេះតាំងពីដើមរហូតដល់ចប់ណាអញ្ចឹងទីជាសង្ឃឹមថាកូនៗទាំងអស់គ្នានឹងខិតខំប្រឹងប្រែងរៀនសូត្រទាំងអស់គ្នាដើម្បីកូនទទួលបានចំណេះដឹងយ៉ាងពិតប្រាកដអំពីរបៀបនៃការបញ្ចេញសំឡេងក៏ណាអញ្ចឹងទីចុងក្រោយក៏សូមអរគុណនិងជម្រាបលាជួបគ្នានៅវីដេអូក្រោយបាទអរគុណជម្រាបលា